Ok, suốt đây nè từng ngọc nè, ngày này kiếm thu ca bao của nâng này non pi bị pra pra robot 4G LTE គឺជាម្ដុំ share wifi ដែលយើងអាចប្រើ SIM គឺយើងអាចប្រើ SIM របស់ក្រុមហ៊ុនប្រភេទណាក៏បានដែរយើងអាច share wifi ទៅកាន់ទូរស័ព្ទឬទៅកាន់កុំព្យូទ័រអីបានដោយគ្រាន់តែប្រើ SIM របស់ក្រុមហ៊ុន Card ឬក៏ Smart ឬក៏ក្រុមហ៊ុនផ្សេងៗទៀតក៏បានដែរអូខេឥឡូវខ្ញុំធ្វើការបើកប្រអប់ឲ្យអ្នកទាំងអស់គ្នាមើលតើក្នុងនឹងមានអ្វីខ្លះនេះគឺជា modem share wifi នេះមានថា mobile wifi ក្នុងនេះមានមែនទេនេះគឺសបកវានេះគឺជាមានកដាស់ណែនាំមួយគុណសភៅណែនាំមួយហើយក្នុងនេះគឺមានខ្សែសាកថ្មUSB សាកថ្មហ្នឹងតែប៉ុណ្្នឹងឯងអូខេសួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំប្រាប់ពីរបៀបប្រើប្រាស់វិញម្ដងចំណែកពីរបៀបប្រើវិញអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការដាក់ SIM នៅក្នុង modem នឹងតែម្ដងដើម្បីដាក់ SIM បានយើងគ្រាន់តែបើកនៅបែរគូសខាងក្រោយនេះបន្ទាប់មកយើងនឹងឃើញបែបនេះនេះគឺជាថ្មរបស់វាយើងគ្រាន់តែបើកលក់ថ្មនឹងចេញអ្នកទាំងអស់គ្នានឹងឃើញបែបនេះនៅកន្លែងត្រង់នេះកន្លែងចំណុចទូតមួយនេះគឺជាកន្លែងដាក់ memory ពីចំណុចធំនេះគឺយើងដាក់ SIM ដោយដាក់ SIM ធំយើងអាចមានជើង SIM នេះដាក់តទៅបានដាក់ SIM នឹងបានហើយបន្ទាប់ពីកន្លែងនេះវាឲ្យយើងមើលពីរបៀបប្រើប្រាស់ការណែនាំរបស់វានេះ model របស់ wifi របស់ modem 4G ហ្នឹង MF903 តែអក្សរ SSID នេះគឺជាឈ្មោះ modem 4G ហ្នឹងពេលអានេះដាក់ថា wifi key ហ្នឹងគឺជា password ពី1ដល់9ដល់0 1 2 3 4 5 6 7 8 9 0ហ្នឹងគឺជា password ចំណែកឯអានេះ web IP នេះគឺមានន័យថាបើអ្នកទាំងអស់គ្នាចង់ផ្លាស់ប្ដូរ password wifi ហ្នឹងត្រឹមតែអ្នកទាំងអស់គ្នាចូលទៅក្នុង Google Chrome ហើយវាពាក្យថាវាកន្លែង web IP នេះយើងនឹងដល់គេយកអាលេខហ្នឹងវាយចូលក្នុង Google Chrome ទៅវាយពី 192.168.0.1 អ្នកទាំងអស់គ្នាចុច enter ទៅអ្នកទាំងអស់គ្នានឹងឃើញវាឲ្យដាក់ថា username ពេលដល់ username អ្នកទាំងអស់គ្នាដាក់ថា username ដាក់វាយពាក្យថា admin ពេល password អ្នកទាំងអស់គ្នាត្រូវវាយពាក្យថា admin ដូចគ្នាអូខេបន្តចំណែករបៀបផ្លាស់ប្ដូរ password ហ្នឹងខ្ញុំនឹងប្រាប់ពីពាក្យបន្តទៀតឥឡូវយើងធ្វើការដាក់ SIM និងបើក connect ជាមួយទូរស័ព្ទទាំងអស់គ្នាតែឥឡូវខ្ញុំអត់ទាន់មាន SIM ទេខ្ញុំគ្រាន់តែប្រាប់អ្នកទាំងអស់គ្នាតែដាក់ SIM ត្រង់នេះតែយើងអត់ដាក់ SIM ក៏យើងអាច connect បានដែរគ្រាន់តែ wifi នឹងយើង internet យើងប្រើអត់បានអូខេឥឡូវយើងធ្វើការដាក់ថ្មចូលទៅវិញអូខេឥឡូវរៀងយកទៅហើយមួយនិយាយអត់សូវច្បាស់ដែរអូខេយើងធ្វើការចុចកន្លែងប៊ូតុងបើកនេះមកចុចប្រហែលជាប្រហែល second វាលោតបើកហើយវាលោតភ្លើងហើយតែគេឃើញលោតភ្លើងអត់ខៀវក្រហមបៃតងបែបនេះគឺវាលោតហើយយើងក៏ដាក់គេសួស្តីអ្នកនរគ្នាឥឡូវយើងចាប់ដើមភ្ជាប់ wifi នឹងជាមួយទូរស័ព្ទទាំងអស់គ្នាអូខេដើម្បីភ្ជាប់បានយើងត្រូវតែចូលទៅ setting ដើម្បីស្វែងរក ឈ្មោះ wifi ហ្នឹងអូខេឥឡូវយើងចូលទៅក្នុង setting យើងចុចទៅលើពាក្យថា wifi
បន្ទាប់មកយើងនឹងឃើញឈ្មោះ wifi ហ្នឹងហើយឈ្មោះវាដាក់ថា 4G MIF I underscore 5969 យើងគ្រាន់តែចុចទៅលើ wifi ហ្នឹងរួចហើយវាយលេខ1ដល់លេខ9ហើយមានលេខ0ពីក្រោយ1 2 3 4 5 6 7 8 9 0រួចហើយចុចសញ្ញាគ្រីសវានឹងជាប់ឲ្យលោតវាថា connected មានន័យថាជោគជ័យហើយប៉ុន្តែនេះយើងអាចប្រើបានហើយប៉ុន្តែបើយើងចង់ផ្លាស់ប្ដូរ password របស់ wifi ហ្នឹងមកដឹង wifi ហ្នឹងយើងត្រូវតែចូលទៅក្នុង Google Chrome រួចអ្នកនរគ្នាគ្រាន់តែវាយពាក្យលេខ 192.168.0.1 ប៉ុន្តែនេះខ្ញុំបានវាយវារួចម្ដងហើយតែវាជាប់ដល់ហ្នឹងប៉ុន្តែខ្ញុំធ្វើការចុចម្ដងទៀតដើម្បីអ្នកទាំងអស់គ្នាបានដឹងយើងគ្រាន់តែចុច 192.168.0.1 ហើយអ្នកនរគ្នាក៏អាចចុចទៅលើវាទៅវាលោតចេញដល់ផ្ទាំងបែបនេះហើយវាលោតដល់ផ្ទាំងបែបនេះយើងគ្រាន់តែយកលេខកូដដែលនៅពីក្រោយនៅក្នុងខាងក្រោមថ្មហ្នឹងយកមកដាក់មកនេះវាដាក់ថា user វាមានពាក្យថា admin ស្រាប់ពេល password original password វាគឺ admin យើងវាយពាក្យថា admin អូខេឥឡូវចូលហើយយើងបានចុះហើយយើង zoom វាមកឲ្យទូចមកអ្នកនរគ្នាឃើញបែបនេះនៅលើទូរស័ព្ទមានផ្ទាំងបែបនេះនៅលើទូរស័ព្ទរួចហើយយើង zoom វាឲ្យជិតយើងចូលទៅពាក្យថា setting ពាក្យនេះគឺឈ្មោះទូរស័ព្ទយើងដែលបាន connect ជាមួយ wifi ហ្នឹង modem wifi ហ្នឹង modem share wifi ហ្នឹងចូលផ្លាស់ប្ដូរ password ចូលទៅក្នុង setting អូមកក្រោមយកពាក្យថា wifi setting រួចហើយយើងនឹងឃើញណាឈ្មោះ modem ហ្នឹងឈ្មោះ original វា 4G ឈ្មោះ original វាដាក់វាថា 4G MIF I underscore 5969ទីខាងក្រោមនេះគឺ password អ្នកនរគ្នាឃើញហើយទីខាងក្រោមនេះយើងសូ password មកយើងចុចចង់ផ្លាស់ប្ដូរអីក៏បានដែរតែឥឡូវខ្ញុំអត់ដូរទេខ្ញុំគ្រាន់តែបង្ហាញបន្ទាប់មកឈប់ចាំបន្តិចអូខេបន្ទាប់មកយើងគ្រាន់តែអូខេបន្ទាប់មកពេលដែលយើងដូរឈ្មោះដូរ password រួចហើយនៅត្រង់ចំណុចខាងលើនេះរួចហើយយើងគ្រាន់តែចូលមកត្រង់នេះចុច apply វានឹងបានជាឲ្យមកស្ទុះឡើងវានឹងលោតភ្លើងពេលវាលោតភ្លើងឡើងយើងអាចផ្លាស់ប្ដូរ password បានហើយអូខេគឺមានតែប៉ុណ្្នឹងឯងបន្ទាប់ពីដូររួចហើយយើងគ្រាន់តែបិទ Google Chrome នឹងចោលទៅអ្នកនរគ្នាអាចប្រើ password ថ្មីបានហើយនឹងឈ្មោះ wifi ថ្មីបានហើយអរគុណច្រើនវីដេអូនឹងមានតែប៉ុណ្្នឹងឯងបាយបាយ